គឺជាផុសតាំងជាក់ស្ដែងតែម្ដងប្រាសាទក្រៅពុទ្ធសាសនាដែលជាប្រាសាទដែលជាពុទ្ធសាសនាត្រូវបានដាប់រូបព្រះសម្មាសម្ពុទ្ធចោលទាំងអស់ហើយទៅបាននេះដូរមកដាក់នឹងព្រះឥសូរវិញស្នាប្រាសាទក្រៅគោមានការស្ងប់ស្ងាត់យ៉ាងខ្លាំងមកពីស៊ីអើច្រឡំមកពី7អូខេបងអូយមកថ្ងៃស្អាតចំថ្ងៃទៀតកន្លែងនេះបានមកចំថ្ងៃបងដើរទៅបងអូនេះជាកន្លែងពិភាក្សាជំងឺពេលដែលមានអ្នកឈឺកាលសម័យនោះដឹកយកមកជារឿងដូចយើងធ្វើចុះឈាមចុះអុយធ្វើតែតែយើងឈឺអីចាដល់ពេលដេញតែជំងឺកើតជំងឺក្រៅគោចាពុកម៉ែបងប្អូនជាទីស្រឡាញ់ឥឡូវនាងខ្ញុំមកប្រាសាទក្រៅគោដែលកសាងនៅសតវត្សទី12នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7រចនាបថបាយ័នចាអញ្ចឹងយើងទៅមើលប្រាសាទក្រៅគោទាំងអស់គ្នាគឺអត្ថន័យនៃប្រាសាទក្រៅគោហ្នឹងគឺមានន័យថាការសម្រុះប្រោះប្រណីដល់សត្វផងទាំងពួងចាអញ្ចឹងតោះទៅចូលមើលប្រាសាទក្រៅគោរៀងស្ងាត់បន្តិចដោយមិនសូវមានភ្ញៀវទេសចរមកទស្សនានៅប្រាសាទក្រៅគោទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ថតរូបស្អាតដោយមិនសូវមានអ្នករំខានហ្នឹងគឺអាចមកលេងប្រាសាទក្រៅគោបានហើយថតរូបទាំងទស្សនីយភាពស្អាតនឹងចម្លាក់ស្អាតហើយស្ងប់ស្ងាត់រីឡែកតែម្ដងប៉ះយើងឥឡូវនេះគឺយើងចាំចូលទៅទស្សនាប្រាសាទក្រៅគោមានការស្ងប់ស្ងាត់យ៉ាងខ្លាំងពុកម៉ែបងប្អូនទៅមកទាំងអស់គ្នាប្រាសាទក្រោលគោគឺជាប្រាសាទបុរាណបែបព្រះពុទ្ធសាសនាខ្មែរដែលត្រូវបានកសាងឡើងនៅចុងសតវត្សទី12រជ្ជកាលព្រះបាទជ័យវរ្ម័នទី7ប្រាសាទនេះមានទីតាំងស្ថិតនៅចម្ងាយ2គីឡូម៉ែត្រពីប្រាសាទតាសោមនៅខាងស្ដាំដៃចុះពីផ្លូវប្រហែល900ម៉ែត្រប្រាសាទនេះមានប្រាង្គតែមួយស្ថិតនៅលានរាងកាកបាទនឹងមានបណ្ណាល័យមួយធ្វើអំពីថ្មបាយក្រៀមមានអត្ថន័យថាម៉េចបងសុំនិយាយម្ដងទៀតមើលបងមានប្រសាសន៍ហើយតាសុំមានប្រសាសន៍ម្ដងទៀតមើលប្រាសាទក្រោលគោនេះជាកន្លែងពិភាក្សាជំងឺពេលដែលមានអ្នកឈឺកាលសម័យនោះដឹកយកមកជារឿងដូចយើងធ្វើចុះឈាមចុះអុយធ្វើតែយើងឈឺអីចាដល់ពេលដេញតែជំងឺកើតជំងឺហើយយើងទៅជូនទៅជាបាល់នៅក្នុងប្រាសាទអ្នកពាន់ជាមន្ទីរពេទ្យធំកាលពីសម័យបុរាណទីពេទ្យធំរបស់ព្រះបាទជ័យវរ្ម័នទី7ចាហើយគ្រាន់នេះគេពិភាក្សានឹងជំងឺនេះបងគេមើលនឹងធាតុទឹកធាតុភ្លើងធាតុដីធាតុខ្យល់តែកាលហ្នឹងយើងអត់មានជួបឈាមទេសម័យនេះគេយើងជួបឈាមតែជាតិកលើសឈាមលើសអីមើលសម័យនេះអត់ទេធាតុណាគេជូនទៅជាបាល់ណាហើយគេមើលជា consultant ណាមួយដុកទ័រចាមួយពេទ្យមួយ nurse ហើយបានគេបញ្ជូនទៅចាប់អារម្មណ៍មែនចុះបានគេដាក់រូបគោក្រោលគោចាគោនិនដិនណោះអូខេកំពែងប្រាសាទធ្វើអំពីថ្មបាយក្រៀមដែលមានគោបុរៈនៅទិសខាងកើតនិងមានគូទឹកព័ទ្ធជុំវិញប្រាសាទមានទីតាំងស្ថិតនៅខាងជើងប្រាសាទនាគពន្ធអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតគឺប្រាសាទក្រោលគោគឺមានគ្រោងហោជាងបែកបាក់នៅលើដីចាដែលខ្លះត្រូវបានជួសជុលឡើងវិញដូចជាហោជាងរាងត្រីកោណមួយដែលមានចម្លាក់ព្រះពោធិសត្វអាលោកេស្វរៈឈរនៅលើផ្កាឈូកហើយហោមដោយអ្នកកាន់សាសនានិងទម្រមួយទៀតដែលមានចម្លាក់
ព្រះគ្រឹស្ណាលើកភ្នំកោតវ័នដោយម្រាមដៃរបស់គាត់ដើម្បីផ្ដល់ជំរកដល់ពួកសត្វគង្វាល ចានេះគឺជារូបព្រះពោធិសត្វអលោកេស្វរៈដែលមាននៅខាងពុទ្ធបរិស័ទដង្ហែដង្ហមថ្វាយបង្គំចាពេលនាងខ្ញុំមកទស្សនាដូចជាមិនសូវជាមានការចាប់អារម្មណ៍ពីភ្ញៀវទេសចរជាតិនិងអន្តរជាតិទេគឺថាអត់សូវមានមនុស្សចូលមកទស្សនាព្រោះថាដូចជាមិនទាន់សូវល្បីល្បាញអីអញ្ចឹងណាប៉ុន្តែចម្លាក់ពិតជាស្អាតហើយល្អឥតខ្ចោះហើយស្រួលថតរូបទៀតគឺមានលក្ខណៈថាស្ងាត់ក្នុងការថតរូបសំខាន់តូចខ្ជូតហើយនឹងចម្លាក់អប្សរាគឺនៅទ្រង់ទ្រាយល្អល្អះខ្លាំងណាស់ចាស់ឲ្យគួរឲ្យចាប់អារម្មណ៍ទៀតហើយជាពិសេសពុកម៉ែបងប្អូនកន្លែងនេះគឺដូចជា consultant មុននឹងអ្នកជំងឺទៅព្យាបាលជំងឺនៅឯប្រាសាទនិព្វានអញ្ចឹងត្រូវជួបមកកន្លែងហ្នឹងដើម្បីពិគ្រោះជំងឺចាបើដូចនៅពេទ្យយើងបច្ចុប្បន្ននេះគេហៅ consultant ជួសឈាមមើលថាយើងឈឺអីអីចឹងណាតែគេព្យាបាលទៅតាមធាតុចានិយាយរួមទៅគឺគេព្យាបាលទៅតាមធាតុទឹកធាតុភ្លើងធាតុដីធាតុខ្យល់ហើយបានគេមុននឹងបញ្ជូនអ្នកជំងឺទៅព្យាបាលចាត្រូវជួបជាមួយនឹង consultant សិនគឺប្រាសាទក្រោលគោនេះឯងនេះគឺជាផុសតាំងជាក់ស្ដែងតែម្ដងប្រាសាទក្រោលគោនេះគឺកសាងនៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7នៅសតវត្សទី12ប៉ុន្តែក្រោយពីព្រះអង្គចប់ពីរជ្ជកាលព្រះអង្គចូលទៅស្ដេចជ័យវរ្ម័នទី8គឺថាព្រះពុទ្ធសាសនាដែលជាប្រាសាទដែលជាព្រះពុទ្ធសាសនាត្រូវបានដាប់រូបព្រះសម្មាសម្ពុទ្ធចោលទាំងអស់ហើយទៅបាននេះដូរមកដាក់លឹងព្រះឥសូរវិញចាដូរមកផ្លាក់ជារូបលឹងព្រះឥសូរទៅវិញជាក់ស្ដែងមករូបខ្លះគាត់ណាដាប់ចោលឲ្យបានផ្លាក់ឯតែរូបនេះគឺដាក់លឹងព្រះឥសូរតែម្ដងញ៉ារូបខាងនោះដាក់អីគេដែរនោះបងនោះខាងនោះចឹងបានយើងទៅធ្វើបងចឹងបានយើងទៅត្រូវប្រដាក់តាចឹងចាបំផ្លាញអត់ទេអ្នកយើងកាន់ជ្រុលនិយមហ្នឹងហើយសាសនាអត់អក្រក់អីភ្នែនសិនណាភ្នែនរបស់ប្រពុតតាភ្នែនរបស់ព្រះអង្គតាប្រពុតតានេះភ្នែនតែកាត់ប្រកេះបាត់ចាគឺកាត់ប្រកេះតាអនហើយចោលអស់នេះបងជាក់ស្ដែងកាត់ប្រកេះលោកប៉ុន្តែដូរទៅជាលឹងវិញណាធ្វើជារូបដូចលឹងតែនៅសល់ប្រភ្នែនរបស់ព្រះអង្គចាដូចចឹងហើយដូចជាប្រទេសយើងត្រូវបណ្ដាសាអញ្ចឹងព្រោះហេតុអីជនណាដែលបំផ្លាញរូបព្រះពុទ្ធណាគឺថាធ្លាក់ទៅនរកអវជ័យចាអញ្ចឹងដូចត្រូវបណ្ដាសាអញ្ចឹងបានប្រទេសយើងនឹងបន្ទាប់ពីវិបត្តិជ័យវរ្ម័នទី7មកគឺចាប់ផ្ដើមធ្លាក់ចុះនៅសេដ្ឋកិច្ចធ្លាក់ចុះបាក់បែកផ្ទៃក្នុងចារហូតអស់ទឹកអស់ដីចាអស់យ៉ាងច្រើនដូចយើងអស់ទៅប្រទេសចៅសៀមនឹង37ខេត្តអស់37ខេត្តដោយសារតែយើងបាក់បែកផ្ទៃក្នុងដោយសារតែកាន់សាសនានឹងជ្រុលនិយមតែម្ដងសាសនាលោកមិនទេល្អទាំងអស់ព្រះពុទ្ធក៏ល្អហិណ្ឌូសាសនាក៏ល្អព្រះសិវៈព្រះវិស្ណុគឺសុទ្ធតែជាស្ដេចអស្ចារ្យតែអ្នកកាន់ជ្រុលនិយមចាកាន់ជ្រុលនិយមអញ្ចឹងវាទៅជាហើយឥឡូវសង្ឃឹមថាប្រទេសយើងឲ្យរួចផុតហើយបានទឹកដីយើងត្រឡប់មកវិញចោលសៀមវិឈ្លានទៀនប៉ុន្តែរូបនេះបាត់ហើយចាបងបលាំងនេះភាកមកនៅខាងនេះមានបលាំងភាកនៅខាងក្រៅគោគឺយកទៅបាត់ហើយគឺគោនឹងដិននឹងហើយអញ្ចឹងរូបក្រៅគោនឹងឆ្នាំ8ជាងនេះចាស់ទៅប្រើឆ្នាំ8ជាងសម័យនោះដល់តែគោទៅចឹងតែកាយខ្ញុំអស់ភាកបលាំងភាកអីនៅខាងក្រៅបងឥឡូវយើងចូលទៅបានកន្លែងនេះកន្លែងគេជើងអីគេហ្នឹងមកវិញគោខាងណាវិញភាកច
ចូលលើ ហើយមានតែមួយទៀតមកមកមកគឺស្មើ សុំគេថាឲ្យលើកចាញ់ហើយមិនមែនមិនចេះឃើញគេមកបានដាក់កំណើទៅច្រើនបង គិតថាយ៉ាងម៉េចគិតថាភាសាមកសើមានមនុស្សចូលមែន គិតថាចេះ បងបងណាអង្គមកកាន់កូនចៅអីណានេះកូនចៅនេះគឺជាប្រាសាទក្រៅគោរូបសំណាក់នៅកន្លែងនេះគឺជារូបព្រះគោគោនឹងដិនរបស់ព្រះសិវៈប៉ុន្តែគោត្រូវបានបាត់ហើយមិនដឹងថាអ្នកណាទេអ្នកយកអ្នកលួចនោះចាតាំងពីសម័យយូរមកហើយយើងក៏មិនដឹងថាជាចៅសៀមឬក៏ចៅយួនទេយើងអត់ដឹងចាប៉ុន្តែរូបសំណាក់កន្លែងនេះគឺជាគោរបស់ព្រះសិវៈគោនឹងដឹងអញ្ចឹងมันមានន័យថាប្រាសាទក្រៅគោចាក្រៅគោគឺមានន័យថាឧទ្ទិសចំពោះព្រះសិវៈនឹងឯងឈ្មោះថាក្រៅគោ tập vô khi mình làm cái đó có cái tóc nó khi ở chân rồi con sẽ đánh chào cha ra một hơi không mau bersih ah jalan mau pimpin bersih meriam nah mau pimpin chắc nhai chắc kia này phải là sơ xiêm riệp này ok sơ xiêm riệpខ្ញុំគឺឆោតខ្លាំងពីពិតមានតែមួយទេដាក់រូបអប្សរាដាក់រូបព្រះអស់វិញខ្លាំងណាស់ខ្លាំងណាស់រូបព្រះអង្គរូបព្រះអង្គអត់ទេនឹងរូបឆ្មាំតែហ្មងរូបព្រះនឹងអត់ចោលហើយរូបព្រះដាក់ចុះចេញមកខាងក្រៅព្រះអង្គបានដាក់ចោលនេះសុទ្ធតែរូបសំណាក់ទាំងអស់នៅលើហ្នឹងធ្លាក់មកពីលើទាំងអស់បងរូបព្រះដែរធ្លាក់ថ្មដែលធ្លាក់
អូយមកថ្ងៃស្អាតមានពលីហ៎ រត់ទៅហ្នឹង នេះសិតខ្លោងជាបិឆោតទាំងអស់ អរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់អរគុណច្រើនហើយជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលា